ឮតែគេល្បីអាកោថ្នោតអ្នកខាងសៀមរាបចឹងឯណឹងខ្ញុំចង់មកអួតអាកោថ្នោតអ្នកខាងបាត់ដបម្ដងមើលរសជាតិជាមួយនឹងអនាម័យអត់ឲ្យចាញ់អ្នកខាងសៀមរាបទេហើយអាកោថ្នោតកន្លែងគាត់នេះគឺខ្ញុំឲ្យ10លើ10តែម្ដងទាំងរសជាតិទាំងអនាម័យហើយលក្ខណៈគាត់លក់គឺគាត់លក់នៅក្នុងផ្ទះខ្លួនឯងលក្ខណៈបែបគ្រួសារបងប្អូនកន្លែងគាត់គឺចាប់ដើមលក់តាំងពីម៉ោង8ព្រឹករហូតដល់ល្ងាចហើយបើសិនជាបងប្អូនយើងណាក៏ចង់ទិញផ្ញើអ្នកទេផ្ញើបងប្អូននៅឯស្រុកហើយផ្ញើយាយតាជីដូនជីតាយើងឲ្យគាត់បានពិសានំខ្មែរដែលរសជាតិឆ្ងាញ់បូកផ្សំជាមួយនឹងអនាម័យខ្ញុំ really recommend កន្លែងគាត់មែនតើអាកោថ្នោតកន្លែងគាត់មួយថ្ងៃគាត់លក់ចូលប្រហែល130ពេឬក៏អាចលើនឹងឬក៏បើសិនជាយើងគិតជាឡាំងសឹងចូល3ទៅ4ឡាំងសឹងក្នុងមួយថ្ងៃហើយអ្វីដែលជាប់ចិត្តខ្ញុំមែនតើគឺទឹកខ្ទិះដែលគាត់កំពុងតែចាក់ចំហុយជាមួយនឹងនំហ្នឹងពេលដែលខ្ញុំញ៉ាំមកមានអារម្មណ៍ថាខ្ទិះខ្ទិះឈ្ងុយឈ្ងុយឈ្ងុយដូងមែនតើហើយរសជាតិគឺឆ្ងាញ់ហើយបុកផ្សំជាមួយនឹងទឹកខ្ទិះល្ងខាងក្រៅដែលគាត់ឲ្យយើងបន្ថែមជាទឹកជ្រលក់ហ្នឹងណាដូចខ្ញុំគឺជាមនុស្សដែលចូលចិត្តញ៉ាំខ្ទិះច្រើនចឹងគឺដាក់មកគឺត្រូវមែនតើហើយពេលដែលខ្ញុំញ៉ាំរួចខ្ញុំមានអារម្មណ៍ថាខ្ញុំនឹករសជាតិអ្នកខាងសៀមរាបមែនតើអាកោថ្នោតយើងអ្នកខាងបដាឯទាំងអស់គ្នាសូម្បីតើការវេចខ្ចប់របស់គាត់ក៏មានអនាម័យដែរគាត់ពាក់ស្រោមដៃឆ្កឹះនំក៏ដាក់ស្លឹកចេកដើម្បីត្រូននំកុំឲ្យនំតប៉ះជាមួយប្រអប់ស្នោនិយាយទៅគឺកន្លែងគាត់មានអនាម័យមែនតើជាពិសេសគឺកន្លែងគាត់លក់ចូលច្រើនឆ្នាំហើយចឹងបងប្អូនកុំភ្លេចគ្រប់ត្រូននំខ្មែរបាយបាយជួបគ្នានៅវីដេអូពេលក្រោយ